យ៉ាថ្ងៃនេះក្រោកព្រឹកឡើងបានរបស់មួយផ្ញើសារ Telegram ផ្ញើសារឲ្យ update បាទអីអញទៅបានចូលមើលផងបិច delete account បាត់ចឹងមកពីណា this the account was foreign or foreign for ស្អីណាចេះចេះអង់គ្លេសនេះអីសតិអីណានេះដំណើរការបីមហងអីបើមិនដូច្នេះទេបិទគណនីអីបិទខ្លួនវាបាត់អីអញទៅបិទផងតែអត់មើលរវល់មិនរវល់កាត់វីដេអូប្រហែល10នាទីវា delete account ខ្លួនឯងអញជឿក៏ពិតវាពិតពីព្រឹកវាផ្ញើមួយខ្ញុំតាមលេខដល់គ្នាបាទនេះអើយ97ឯនេះ071នេះហឹមយ៉ាប្រើក្បាលដូចអញទៀតនៅលេខខុសកតុយខុសមួយលេខហើយយ៉ានៅឯណានៅណីនេះនៅខាងណាខាងណីដែរនេះសុខសប្បាយអត់នឹងបោកគីបានបាននេះអើយនេះចង់និយាយថាបោកគីបានបាននេះអើយបាទបងប្អូនបើឃើញសារអញ្ចឹងចេះអីហាមចុចណាបាទក៏ពិតឈ្មោះវាទៅមកវាដាក់ឈ្មោះថា Telegram បងប្អូនគ្នាវាថា Telegram តែនេះវា delete account គាត់ចូលបាត់ហើយបាទអឺវាប្រហែលជាដឹងថាខ្ញុំដឹងវា delete បាត់អីតែបើបងប្អូនអរគ្នាបានឃើញវីដេអូនេះហើយប្រុងប្រយ័ត្នអរគ្នាបាទកុំឃើញវាផ្ញើសារអីចេះចុចចូលភ័យស្លន់ស្លោអីចុចតាមវាអីប្រយ័ត្នបាត់ account បាទសូមអរគុណបាទ។